លាប់តែឮគេនិយាយថាអ្នកបនភូមិសបាយអង្គចាប្រងប្រកញ្ញាកញ្ញាត្រៀត្រាទៅលេងបនភូមិឆ្នាំនេះមានអ្វីដែលប្លែកទេអ្នកឆ្នាំមុនមកបានជួបមីមេឆ្នាំនេះមកចង់សុំស្នេហ៍សង្ឃឹមមីមេប្រណីបរិសុទ្ធស្នេហ៍សុំ